បងបងមកគ្រឿងនេះកប់ស្រីតែម្ដងដឹងមិនបាញ់ខ្ញុំហ៊ាននិយាយអញ្ចឹងឯងសានតែមកគ្រឿងនេះគឺជាប្រភេទរថយន្ត Toyota Prius ឆ្នាំផលិត2010 Option 5 Advanced Technology Auto Parking បងប្អូនអរគ្នាចា៎ឥឡូវនេះមកទស្សនាមួយនឹងអរគ្នាថាមានអីខ្លះចា៎សម្រាប់ខាងមុខនេះវិញចង្កៀងគឺថាមានជាមួយចង្កៀងគុជ3ចា៎មានជាមួយនឹងទឹកបាញ់ចង្កៀងចា៎មានជាមួយ Sensor នេះគឺថាមកជុំឡានតែម្ដងបងប្អូនអរគ្នាឥឡូវនេះមកមើលជាមួយយ៉ាន់កង់យ៉ាងកង់គឺយ៉ាងកង់ option 5គឺបែបនេះបងប្អូនគ្នាមានជាមួយនឹងទំហំ17អីចាហើយខាងក្នុងក៏ជាប្រភេទក្នុងលឿងបងប្អូនគ្នាហើយមានជាមួយនឹងបាស់ JBL ស្រិនតែម្ដងបងប្អូនគ្នាហើយក៏អីចុចមានជាមួយពុកស្បែកស្រិនតែម្ដងបងប្អូនគ្នាចាមានជាមួយនឹងចាទឹកបាញ់ជាគៀងកន្លែងហ្នឹងអាចចុចបានចាគឺទឹកចុចទៅគឺទឹកបាញ់ជាគៀងហើយចាហើយលើនេះដៃចង្កូតនេះគឺមានជាមួយ Bluetooth ដៃចង្កូតចាមានជាមួយនឹងរ៉ាដាចាប់កន្លងផ្លូវមានជាមួយ LKA ចាហើយមានជាមួយនឹងជាមួយនឹងកាមេរ៉ាមើលក្រោយជាមួយនឹងអេក្រង់ធំបងប្អូនអរគ្នាមានជាមួយម៉ាស៊ីនត្រជាក់ plasma cluster ចាជួយបន្សុទ្ធខ្យល់ធ្វើឲ្យស្បែកមានសំណើមអញ្ចឹងណាចាហើយអ្វីដែលកាន់តែពិសេសនោះចាគឺមានជាមួយនឹង auto parking ចាគឺថាចោះចតខ្លួនឯងដោយស្វ័យប្រវត្តិតែម្ដងបងប្អូនអរគ្នាគឺថាពិសេសត្រង់ហ្នឹងបងប្អូនអរគ្នាចា option 5ចាកុំថាកុំចង់មើលងាយប្រភេទ Toyota Prius គឺថា option គឺថាទំនើបច្រើនខ្លាំងមែនតើបងប្អូនអរគ្នាចាកប់សេរីតែម្ដងហើយខាងក្រោយនេះក៏យើងបានឡើងជាមួយ stop ក្រោយចា stop ក្រោយព្រោះឆ្នាំ012គេថាក្លីបខ្លាំងមែនតើចាមានជាមួយនឹងរ៉ាដូចាមានជាមួយរ៉ាដូទៀតអញ្ចឹងសម្រាប់បងបងឆ្លាញ់ពេញចិត្តនៅ Toyota Prius ឆ្នាំ010 option 5 advanced technology ពណ៌ទឹកមាសមកគ្រឿងនេះចាជាប្រភេទឡានកណ្ដាស់ពូនអាចធ្វើការឆាតចូលផេកបានទិញចលុយសុទ្ធក៏បានបោករំលោះក៏បានដែរសម្រាប់ពណ៌មានលម្អិតសូមធ្វើការឆាតចូលផេកមិនលៀងក្រុមឬមួយក៏បងបងអាចទៅមកកាន់លេខទូរស័ព្ទនៅខាងលើវីដេអូនេះផងដែរចាអរគុណ